រឿងរ៉ាវអភ័ព្វបនដែលចោលតាមក្បួនចោលទៅឲ្យឆ្ងាយទីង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 ម៉ែអើយជួយផងចូលរបងគុកឥឡូវហើយ អើឆ្ងាយឆ្ងាយសោយម៉ែអើយម៉ែជួយផងម៉ែអើយម៉ែអើយជួយផងម៉ែអើយម៉ែអើយជួយផងចូលរបងគុកឥឡូវហើយ អនឯងចង់ជួបសេរីមាស បាទបង ថ្ងៃមុនឥឡូវឥឡូវបងមកពេញម្ដងមកនាំជួប បាទបងបាទ អត្តរីសំលេងប្រពេ បងហៅមកចុះ អូនាំមកសេរីមាសឲ្យ fit អូនៅនេះអូមិនស្ដាយបងខាត់ដល់ស្រាច់មុនសពរយ ខ្សែក បងជំរាបសួរអូអូសុំចាំឲ្យមួយអាយដល់បងបាទបាទបងជួបគាត់យូរហើយបងគ្នាចង់ជួបបងស្រីមាសយូរហើយ បាទ បាទឥឡូវនេះបងមិនបងឲ្យជួប ជួបលឿនអាណឯង ដើម្បី ចង់ជួបឲ្យចង់ fit ទេ អូ fit ណា ចង់ fit មែន ចង់ fit ហ្នឹងហើយ ឡើយដាក់ fit មក ទ្របក៏ចន្ទាមិនចង់ fit មួយបាទជាបត់ទ្របក៏ចន្ទាមួយម៉ែ ឯកភាពហ៎ OK OK បង OK មើលសាកមើល ចឹងដាក់ភ្លេងទៀតបងណាដាក់ភ្លេងទៀតបង ដាក់ដាក់ភ្លេងមក ដាក់ភ្លេង ចង់ដឹងមើលណាណាសំលេងល្អ អញ្ចឹងចាំបងប្អូនចាំត្រៀមស្ដាប់ទាំងអស់គ្នាបាទឥឡូវបងប្អូនទាំងអស់គ្នារីករាយស្ដាប់ជាមួយខ្ញុំបាទនិងបងសេរីមាសដូចតទៅអូតោះខ្ញុំសុំមុនខ្ញុំ OK បង បាទបាទអ្វីក្រៅពីនោះដែលពៅស្រីស្រង់អោយប្របងដែរពេញចិត្តទាំងអស់ឥតខ្វាំងទេស្នេហ៍ធ្លាប់ថែត្រកង ទោះនៅពេលអូនឃ្លាតកាយឆ្ងាយពីបងច្រើនថ្ងៃច្រើនខែកន្លងបងក៏នៅតែចាំនួនល្អងឥតប្រាក្រឡះផ្លាស់ពីស្នេហ៍ស្នេហ៍យើងទេអូន រឿងរ៉ាវអភ័ព្វបនដែលចោលតាមក្បួនចោលទៅឲ្យឆ្ងាយរ៉ៃរាប់ជាថ្មីរឿងស្រីនឹងបង យយយយបាទលយបងប្អូនណាលយជួយអស់ភ្លើងអស់ភ្លើងអស់ហើយអត់អី ឥឡូវឥឡូវសុំស្រាយមកឃ្លាកន្លែងរាយរាប់ជាថ្មីដែរ ឡើងស្រែកមែនបង ណាណា អូ សុំសហ្នឹងមកឃ្លាដែរ OK បង OK គោក ចាំមើល មកគោកមក ផ្សេងទៀតរួចចឹងអត់ទេដាក់ភ្លេងដែរ តាំងអានោះរឿងតាំងយូរ អាយ៉ាខ្ញុំស្រែកមិនបាន នេះមើលចង់ដឹងមើលពីណាខ្លាំង ខ្ញុំស្រែកមិនបានដូចគាត់ហ៎ សា បងម្លេងគាត់ខ្លាំងមកហើយមកតាមមកចឹងរឿងរ៉ាវអភ័ព្វបុណ្យដែលទៅតាមក្បួនចោលទៅឲ្យឆ្ងាយរៃរាប់ជាថ្មីរឿងស្រីនឹងបង តើរួចតាតើរួចដែរតាមានតើអត់រួចតា ណែណែ តើបានទេបង លយលយ លយតា ឡើយវាតបាន ណែណែទៅអត់ត ឥឡូវបង ចាញ់រៃមាស ខ្ញុំចង់ឲ្យគាត់ច្រៀងបទនេះបង បាត់អីគេ បទតខ្លួនរបស់គាត់ អូតិចតិចហ៎តិចលឿន ហើយទីនេះ បងសុំសុំទីបងសុំថា បានបាន កន្លែងឲ្យដល់នេះអត់មានកន្លែងម៉ែម៉ែជួយផងបងកាន់មិនខ្លួនឯងចឹងខ្ញុំចាំហ្មង ទីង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 ម៉ែអើយជួយផងចូលរបងគុកឥឡូវហើយ អើឆ្ងាយឆ្ងាយសោយម៉ែអើយម៉ែជួយផងម៉ែអើយម៉ែអើយជួយផងម៉ែអើយម៉ែអើយជួយផងចូលរបងគុកឥឡូវហើយ ដូចចេះដូចដូច ដូច ដូច ដូចដូច ទាញបាន style បាយយូរហ្នឹងធ្វើឡើងមួយថ្ងៃដល់ដងជាងណាបាទឥឡូវ ឥឡូវណែ ចេះ ស្រាយទិញឡានអស់ហើយនៅសេរីមាសឯង ទិញឡាន នេះបងខ្សែកនេះ តែកុំមាស មិនមកលក់នេះទៅ លក់លក់មកកាន់ចេញ បាទលក់នេះយកឡានឡើង ក្រាស់បងត្រីវុឌ្ឍ លើកបងឡាន នេះ មួយជី បង បង ស្រាប់តា លើកបោះបង នេះក្រាស់បងត្រីវុឌ្ឍ បង ស្រាប់តាឡាននេះ ឥឡូវលក់មាសចង់ទិញគ្រប់ឥឡូវបើចង់ទុកមាសពាក់បានលក់បាន ឥឡូវចង់លក់មួយខ្សែហ្នឹងចេញ 200ឯង លក់មួយខ្សែហ្នឹងចេញចង់បងលក់ បាទ លក់បានទេ អានេះបងពាក់100ទៅ 200ទុកពាក់មកទៅ អញ្ចឹង អូបងភាគរយ មានឲ្យល្បីយើងរកលុយបានយើងមកវិញ អូ នេះ ឥឡូវគឺបងមកគ្រឿងជីលេខដែរនេះគាត់ បាទ ជី ក្រុមហ៊ុនមកបងតា អូ បងត្រីវុឌ្ឍតា បាទ មានអីបាក់ បងលក់មួយទុកគាត់ជីទៅ អីនេះអ ចាញ់ស្នាមើលសម្លេងចាញ់គ្នា កុំឲ្យចាញ់ប្រុសស្នា បាទ ស្នា អត់អីទេបងអូនធម្មតាអនេះការ៉ាស់បងគឺអត់ទេ បាទ Mr. Auto បងប្អូនគ្នានោះ Mr. Auto នៅខាងសង្កាត់ក្រាំងធ្នង់ បាទ អញ្ចឹងបងណា ណាណា OK ខាងក្រាំងធ្នង់បាទមកមាននិយាយទៀតទេបង អត់មានអីទេមានតែឥឡូវស្នាល្បីខ្លាំងថ្ងៃមុនសំណុំពោអីណឲ្យបងនិពន្ធឲ្យឥឡូវបងនិពន្ធឲ្យមកបត់ណា បងប្អូនអស់គ្នាឥឡូវខ្ញុំ ឃើញគាត់ និយាយ សម្លេងល្អ ថ្ងៃខាងមុខទៀតគឺប្រហែលជាមួយខែទៀតបងណា មួយខែទៀត មួយខែទៀតគឺថានឹងចេញបបតខ្លួនរបស់ខ្ញុំ តខ្លួន បកស្រាយពីបងស្រីហឹមស៊ីវន ណាហ្នឹងហ្នឹង ស្រី តពីសាច់រឿងបត់ស្រី បាទតរឿងត អូខេ តរឿងពីគាត់ណាបកស្រាយ តិចទៀតឆិនអឺស្នាគាត់ច្រៀងហើយគាត់ផុសហើយនៅ page របស់គាត់ បាទ ចាំស្រាប់តគ្នាបត់ហ្នឹង របស់ខ្ញុំ គាត់ស្រឡាញ់ អូ ហ៎ ខេ អញ្ចឹងខ្ញុំបាននិពន្ធឲ្យហើយ អញ្ចឹងអរគុណច្រើនមែនទេបង អរគុណអរគុណ បាទ អរគុណ គឺមិនងាយទេបងបងប្អូនអរគុណហើយខ្ញុំអរគុណបងមែនទេ បាទ បងហានអឺតែជំរាបបងបត់ អរគុណបងអរគុណ មិនធម្មតាទេបងប្អូនបាទ ហ្នឹង បាទអញ្ចឹង សំលេង អរគុណ គាត់បរោះហ្នឹងអរគុណ បាទឥឡូវបងចង់បានសូន្យបាន ខ្ញុំចង់បាន010 ចង់បានឡានមកអីតន់ទួ មើលមើលចង់បាន010 ចង់បានព្រុសឬក៏ឬក៏អីនៅនេះមានលុយស៊ីមានព្រុស ព្រុសសំចៃព្រុស យកព្រុសមក អូប្រុសយកប្រុស010មួយ 010 ស្នា013ឯណៃ010អើ OK OK អូ សំលេងសេរីសេរីរៀងគ្នាដែរ បាទ OK តើតំតែមួយ ស្រាប់សេរីស្អាតស្អាត បងលួសធូធូថ្លៃនៅក្រាស់ខ្ញុំ បាទ មួយខែបង100 200 OK ហើយឡាននេះឡានច្រើនបងប្អូនគ្នារាប់រយគ្រឿងអីចង់អស់ហ្នឹង ចង់អស់ហើយចង់អស់ហើយទៅតម្លាក់ថ្ងៃមិញទៀត អូ ខ្ញុំយកចូលថែមទៀត អញ្ចឹងអញ្ចឹងខ្ញុំដាក់មួយគ្រឿងលើមុនអស់ អស់ តលាយតលាយតលាយក្រាស់ហ្មង ស្នាទិញមក តលាយឃ្លាំងហ្មង ទំនុកចិត្តអតិថិជនកាលណាទំនុកចិត្តជាមកទិញបន្តបន្ទាប់តាំង អូ ពីស្នា ណែអរគុណច្រើនបងប្អូនគ្នាដែលបានមានដែលជឿទុកចិត្តនៅលើហាង Mr. Auto ក្រុមហ៊ុនបងស្រីវុឌ្ឍបាទ OK អរគុណ អញ្ចឹងអរគុណច្រើនបងប្អូនគ្នាចង់ចង់ទិញបើចង់មានដឹងពីព័ត៌មានឡានគឺបងប្អូនចូលនៅក្នុង comment ឬ link Telegram និងលេខទូរស័ព្ទបងនៅ comment អរគុណច្រើនបងប្អូនគ្នាអរគុណ។